មានសិប្បកម្មមួយកន្លែងបានយកដើមត្នោតចាស់ចាស់ដែលគេកាប់ចោលដើម្បីសង់ផ្ទះធ្វើផ្លូវប៉ះពាល់បង្គោលភ្លើងដើមត្នោតកំបុតចុងដើមត្នោតដួលរលំនិងដើមត្នោតលែងផ្លែផ្កាជាដើមមកកែច្នៃធ្វើជាគ្រឿងសង្ហារឹមនិងប្រដាប់ប្រដាប្រើប្រាស់គ្រប់ប្រភេទដែលនឹកស្មានមិនដល់សិប្បកម្មនេះមានឈ្មោះថាសិប្បកម្មសានពៅមានទីតាំងស្ថិតនៅភូមិបឹងឈូកឃុំបឹងបាត់កណ្ដោលស្រុកបាកានខេត្តពោធិ៍សាត់និងមានចម្ងាយពីផ្លូវជាលេខ5ប្រមាណ13គីឡូម៉ែត្រសិប្បកម្មកែច្នៃដើមត្នោតរបស់ប្រជាពលរដ្ឋឈ្មោះសានពៅនេះចាប់ផ្ដើមបើកនៅឆ្នាំ2004តាំងពីនៅក្រោមផ្ទះរហូតមកដល់ពេលនេះបានពង្រីករោងយ៉ាងធំដែលមានកម្មករដល់ទៅ100នាក់ឯណោះបើតាមមើលពីទំហំរោងសិប្បកម្មនិងកម្មករហាក់បីដូចជាសិប្បកម្មមួយនេះបំផ្លាញដើមត្នោតដែលជាអត្តសញ្ញាណខ្មែរខ្ទេចខ្ទីអស់ហើយប៉ុន្តែតាមពិតគឺយកតែដើមត្នោតណាចាស់ចាស់និងដើមត្នោតដែលគេកាប់ចោលតែប៉ុណ្ណោះគឺមិនធ្វើឲ្យប៉ះពាល់ដល់ការបំផ្លាញដើមត្នោតនោះទេការបង្កើតសិប្បកម្មកែច្នៃដើមត្នោតនេះជាការបង្ហាត់បង្រៀននិងជួយរកការងារឲ្យកូនចៅប្រជាពលរដ្ឋក្រីក្រពិសេសជនពិការភាពបានធ្វើនិងមានជំនាញបើកសិប្បកម្មខ្លួនឯងបន្តដោយមិនចាំបាច់ធ្វើចំណាក់ស្រុកដើមត្នោតកែច្នៃបានច្រើនណាស់ដូចជាតុកទូកៅអីសាឡុងទូត្នោតពិដានផ្ទះវត្ថុអនុស្សាវរីយ៍សម្ភារៈផ្ទះបាយនិងវត្ថុតាំងលម្អជាច្រើនមុខទៀតលក់ចាយចាយ25ខេត្តក្រុងទៅតាមការកម្មង់របស់អតិថិជនដោយមិនចាញ់គ្រឿងសង្ហារឹមដែលធ្វើអំពីឈើប្រណិតប៉ុន្មានទេចំណែកកាកសំណល់អាចធ្វើជាជីសម្រាប់ដាក់ស្រែដំណាំផ្សេងៗនិងអុសដុតផងដែរលោកសានពៅជាម្ចាស់សិប្បកម្មកែច្នៃដើមត្នោតបានជម្រាបជូនថាបន្ទាប់ពីធ្វើស្រែទៅពួកខ្ញុំប្រកបមុខរបរអាជីវកម្មដូចអសិប្បកម្មបងសិប្បកម្មកែច្នៃវត្ថុអនុស្សាវរីយ៍ចេញពីដើមត្នោតដើមដូងនិងត្រឡោកដូងនិយាយចំទៅគឺវត្ថុសេសសល់ពីនិយាយចំកាកសំណល់បាទតែកាកសំណល់ដែលបានសល់ពីយើងប្រើប្រាស់លែងកើតដូចជាដើមត្នោតចាស់ចាស់បាក់ដួលរលំខូចហ្នឹងគឺយើងយកមកកែច្នៃធ្វើជាវត្ថុអនុស្សាវរីយ៍របស់ប្រើប្រាស់ឬក៏គ្រឿងសង្ហារឹមផ្សេងផ្សេងបងតាំងពីខ្ញុំច្នៃប្រឌិតមកគឺតាំងពីឆ្នាំ2004បងរយៈពេលជាង10ឆ្នាំហើយបងបាទដើមត្នោតគឺដូចជាដើមត្នោតកបុតចុងឬក៏ដើមត្នោតដែលវាចាស់អត់មានស្លឹកមានធាងគេចោលបាទគេចោលឬក៏ដើមត្នោតប៉ះពៀដូចជាគេត្រូវការកាត់ចោលហើយហ្នឹងគេហៅទៅយកមកកែច្នៃបងគឺដើមត្នោតប្រភេទហ្នឹងខ្ញុំឃើញគេកាត់ដើមត្នោតចោលដូចជាគេកាត់ចោលតាមគីឡូដីហ្នឹងទៅទើសខ្សែភ្លើងឬក៏ទើសការសាងសង់ឲ្យផ្សេងផ្សេងទៅខ្ញុំឃើញវាមានខ្លំហើយអញ្ចឹងខ្ញុំឃើញថាបើសិនខ្ញុំធ្វើស្រែវាអត់ដូចអាហ្នឹងឯងព្រោះកាលណាយកអាធុធធាតុដើមយកមកកែច្នៃវាបានផលលឿនជាងស្រែបាទហើយដល់អញ្ចឹងទៅក៏ខ្ញុំមានគំនិតមួយគឺកែច្នៃវត្ថុធាតុដើមឲ្យคล้ายជារបស់ប្រើប្រាស់កាលដំបូងបងគឺខ្ញុំស្នៃធ្វើជាកូនលព្រាឬក៏សោមឬក៏វេចបាយអីចឹងណាខ្ញុំស្នៃរបស់តូចតូចនឹងបានជោគជ័យទៅបាទខ្ញុំចាប់ដើមស្នៃរបស់ធំយើងមានកែវកាចានស្លព្រាតុកទូសាឡុងក្រែកៅអីពិដានឬក៏ប្រកាន់ដៃចដើឬក៏ក្រោក្រាតបាក្រោមនិយាយរួមទៅមកគ្រឿងប្រភេទគ្រឿងសង្ហារឹមគឺបានទាំងអស់បងគឺបើសិនតែបងយាយទៅអត់អស់ទេគឺរាប់ពាន់មុខឯណោះបើសិនតែដើមណោតចាស់គាត់គ្រឿងអាចយកពីគល់រហូតដល់ចុងបាទដល់ពេលចុងវាអាក្លឹមស្ដើងហ្នឹងយើងអាចយកធ្វើជាចកើធ្វើជាលព្រាធ្វើជាអានៀបក្រែធ្វើអីផ្សេងផ្សេងអានៀបសឡុងអីផ្សេងផ្សេងបងហើយអាគល់វាទៅចាស់ហ្នឹងយើងយកទៅកលឹងធ្វើជាកែវធ្វើជាចានធ្វើជាធូបផ្កាធ្វើជាគ្រឿងសង្ហារឹមធំៗដូចជាជើងក្រែ
ជើងតុកជើងទូយើងអាចធ្វើបានទាំងអស់បាទនិយាយរួមទៅចោលតែស្នូកដាលបន្តិចបន្តួចឬក៏ចោលតែស្លឹកហើយនឹងចោលតែស្លឹកហើយស្នូកដាលបន្តិចបន្តួចបាទអត់មានចោលអីផងបាទនិយាយរួមទៅយើងចោលហើយជា 10% 90% គឺយើងបានរាល់ថ្ងៃយើងបានប្រើប្រាស់កម្មកបុគ្គលិកក្នុងសិប្បកម្មហ្នឹងជាង100នាក់បងអញ្ចឹងយើងមានបុគ្គលិកជាង100នាក់ហើយប្រភេទកម្មកបុគ្គលិកឬពួកគាត់ជាជនក្រីក្រពួកគាត់វិការភាពពួកគាត់ជាក្មេងអនាថាគ្មានទីពឹងអញ្ចឹងសិប្បកម្មយើងខ្ញុំនឹងរើសយកពួកគាត់ទាំងអស់ហ្នឹងយកមកធ្វើការក្នុងកន្លែងហ្នឹងអញ្ចឹងដល់ពួកខ្ញុំរើសយកតែអ្នកក្រីក្របាទគោលការណ៍របស់ខ្ញុំនៅអ្នកក្រីក្រតែប៉ុណ្ណោះប្រាក់វិវត្តគាត់ចូលដំបូងប្រាក់ខែចាប់ពី100ទៅដល់150បាទបន្ទាប់មកទៀតដល់ពេលគាត់ចេះគាត់ចេះគឺប្រាក់ខែមានឡើងខ្ពស់បំផុតគឺដល់600ដុល្លារក្នុងមួយខែបាទហើយយើងមានប្រាក់បន្ថែមម៉ោងចាប់ពី1រៀលទៅដល់2រៀលទៀតក្នុងមួយម៉ោងបាទអញ្ចឹងបានប្រាក់វិវត្តរបស់គាត់គឺខ្ពស់គួរសមបាទបាទចំពោះទីផ្សារគឺយើងរងថ្ងៃគឺកាក់លក្ខណៈផលិតអត់តាន់ទេបងព្រោះអតិថិជនក៏គ្រប់គ្រងស្នាដៃខ្មែរច្រើនមែនទែនព្រោះគាត់ទី1ពេលដែលគាត់ទិញរបស់ទី1គាត់បានរបស់ទី2គឺគាត់ត្រូវបានជួយបរិច្ចាគចិញ្ចឹមជនវិការចិញ្ចឹមក្មេងអនាថាជាមួយនឹងខ្ញុំដែរអញ្ចឹងគាត់ពេញចិត្តនឹងទិញរបស់ហ្នឹងអញ្ចឹងពេលដែលពួកគាត់ឃើញការផ្សព្វផ្សាយរបស់ខ្ញុំអញ្ចឹងពួកគាត់ហ្នឹងគឺជួយទិញច្រើនមែនទែនបាទពួកគាត់ជួយគាំទ្រច្រើនមែនទែនអញ្ចឹងពុកម៉ែបងប្អូនទាំងអស់ហ្នឹងពួកគាត់ជួយគាំទ្រតាំងពីខ្ញុំបាទដែរតទេរហូតដល់បានក្រាន់រីចម្រើនជាងមុនបានបន្តិចអញ្ចឹងបានថាអាចចិញ្ចឹមពួកគាត់បានរាប់រយនាក់អញ្ចឹងខ្ញុំក៏អរគុណដែរដល់ពុកម៉ែបងប្អូនដែលគាត់ខំជួយគាំទ្រតាំងពីដើមរហូតដល់ពេលនេះបាទដើម្បីឲ្យកាន់តែច្បាស់លោកហ៊ុនកឹមហៀងមេឃុំបឹកបាត់កណ្ដោលក្នុងនាមអាជ្ញាធរមូលដ្ឋានបានបញ្ជាក់បន្ថែមថាបាទនៅក្នុងមូលដ្ឋានឃុំបឹកបាត់កណ្ដោលខ្ញុំបាទហ្នឹងគឺបើសិប្បកម្មដែលមានជាលក្ខណៈគ្រួសារមាន3សិប្បកម្មបាទឃុំត្រាំសេះកន្លែងត្រាំសេះហ្នឹង2កន្លែងបាទនៅ2កន្លែងនោះហ្នឹងតែសិប្បកម្មទាំងពីរហ្នឹងគឺឥឡូវនេះវាដូចជាមិនបានដំណើរការដោយសិប្បកម្មកន្លែងនេះទេបាទដោយសារមូលហេតុសិប្បកម្មកន្លែងនេះគឺជាសិប្បកម្មមួយដែលយកចិត្តទុកដាក់បើយើងខ្ញុំក្នុងនាមអាជ្ញាធរនៅក្នុងមូលដ្ឋានខ្ញុំឃើញថាសិប្បកម្មនេះគឺខ្ញុំចាប់អារម្មណ៍ជាងគេគឺទី1គឺគាត់បានជួយដល់បងប្អូនប្រជាពលរដ្ឋនៅក្នុងឃុំគឺកាត់បន្ថយចំណាកស្រុកហ្នឹងមកបាទនៅក្នុងភូមិនេះមិនមែនភូមិនេះមួយទេគឺភូមិជិតៗខាងហ្នឹងក៏អត់បានទៅចំណាកស្រុកឆ្ងាយដែរគឺគាត់មកធ្វើការងារនៅក្នុងកន្លែងនេះហើយទី1ទី2គឺគាត់បានជួយបាទបានជួយដល់បងប្អូនដែលក្រីក្រដែលខ្វះខាតការធ្វើដំណើរចំណាក់ស្រុកទៅឆ្ងាយគឺគាត់ជួយដល់ក្មេងដូចថាកព្រាទី2គឺតាក់ទងទៅនឹងជនពិការជាក់ស្ដែងបាទដូចមកនៅនេះគឺមានជនពិការមកធ្វើការនៅនឹងអញ្ចឹងជនពិការសូម្បីតែមិនមែនពិការដៃពិការអញ្ចឹងសូម្បីពិការភ្នែកក៏សិប្បកម្មនេះគាត់ទទួលយកដែរបាទអញ្ចឹងឃើញថាគាត់ជួយដល់កុមារកំព្រាជនអនាថាហើយនឹងជាពិសេសគឺជនពិការនៅក្នុងមូលដ្ឋានហ្នឹងដងតាមការមើលឃើញរបស់ខ្ញុំគឺថាសិប្បកម្មកែច្នៃដើមថ្នោតត្រឡោកដូងដែលនៅក្នុងមូលដ្ឋានរបស់ខ្ញុំនេះគឺជាសិប្បកម្មមួយផលិតផលមួយបាទនៅក្នុងមូលដ្ឋានឃុំរបស់ខ្ញុំបាទចែកខ្ញុំសូមជម្រាបជូនដែរថាសិប្បកម្មនេះគឺក្រោយពេលដែលសិប្បកម្មនេះផលិត
តែធ្វើបានមកគឺយើងខ្ញុំក្នុងនាមអាជ្ញាធរគ្មានជាថវិកាជួយគាត់ទេតែគាត់តែមានកម្លាំងចិត្តជួយបាទជួយផ្ដល់ឱកាសឲ្យនឹងជួយផ្សព្វផ្សាយដល់បងប្អូនក៏ដូចជាអាជីវករដូចជាថ្នាក់ដឹកនាំក៏ជាពិសេសគឺអង្គការក្រៅរាជរដ្ឋាភិបាលនានាដែលចូលមកក្នុងមូលដ្ឋាននេះគឺសូមឲ្យជួយបាទជួយសហការជួយគាំទ្រជួយទិញនៅផលិតផលដែលផលិតនៅក្នុងឃុំរបស់ខ្ញុំបាទហើយជាក់ស្ដែងគឺថាមានសប្បុរសជនមកពីឆ្ងាយមកជាជនណាគាត់អត់ស្គាល់គាត់តាក់ទងតាមទូរស័ព្ទមកខ្ញុំឲ្យខ្ញុំជូនមកចាំមកចំពោះការកម្មកតដែលមកធ្វើការកន្លែងនេះគឺធានាទាំងសុខភាពធានាទាំងការឆ្នាក់នៅគឺគាត់ព្រីយ៉ាងហ្មងបាទសូមអរគុណណាស់